បាទសូមគោរពបងប្អូនបណ្ដាញសង្គម Facebook ទាំងអស់បាទថ្ងៃនេះជាថ្ងៃហែប្រសពលោកឪបាទវត្តត្រាចបងប្អូនវត្តព្រះបាទចៅស្រីវិបុលគេឥឡូវក្បួនហែបានមកដល់បាទបានមកដល់ក្លោងទ្វារវត្តឲ្យបងប្អូនបាទក្លោងទ្វារវត្តឲ្យបងប្អូនបាទបាទខាងខេត្តសៀមរាបបងប្អូនបាទមហាគ្រាមក្រមបាទសូមចូលរួម ស្រណោះស្រណោចបាទលោកឪបាទសុខស្ដាយលោកឪបាទថ្ងៃនេះជាថ្ងៃធ្វើបុណ្យបាទជាបុណ្យសពបាទបងប្អូនពុទ្ធបរិស័ទមកចិត្តឆ្ងាយបាទមកចូលរួមហែបាទអ្នកគ្រូបាទ មាន អ្នក តែការគៀងជើងជា អ្នក ខ្លាំង គ្រូកៀងជើងបាទបាទសូមគោរពបាទបងប្អូនដែលបានអញ្ជើញចូលរួមហែបាទដល់ក្រៀមក្រំបាទ ឥឡូវក្បួនបានមកដល់បាទបានមកដល់ក្លងទ្វារវត្តឲ្យបងប្អូនបាទខាងខេត្តសៀមរាបថ្ងៃនេះថ្ងៃទី26បងប្អូនបាទថ្ងៃទី26ខែ2បាទជាថ្ងៃចាប់ផ្ដើមបុណ្យសពលោកឪបាទលោកឪវត្តត្រាចវត្តចៅស្រីបុលគេបាទបាទលោកគ្រូបាទកូនសិស្សធ្វើដំណើរចុកដៃចុកជើងណាបងប្អូនបាទបាទ បាទលោកឯងកំពុងតែមុនមកបាទកូនសិស្សចាប់ផ្ដើមហើយបងប្អូនចាប់ផ្ដើមផែខ្លងឆ្លងកាត់ខ្លងទ្វារដល់ស្អាតបងប្អូនបាទ តែតាំងជួមមិនបង បាទមហាគ្រឿងក្រមបងប្អូនបាទថ្ងៃនេះចូលរួមហែបុណ្យសពលោកឪបាទបាទនេះគឺជាក្បួនប្រជាជនបាទខាងវត្តមកពីខាងវត្តត្រាចវត្តបាទវត្តជាច្រើនបាទនៅចំណុចជុំវត្តនៅក្នុងសង្កាត់បលាំងបាទបាទនេះជារូបលោកតាបងប្អូនបាទ បាទបាទអូភ្លេចមើលបងបាទមហាក្រៀមក្រំណាបងប្អូនបាទអឡៃលោកហើយបាទបងប្អូនបាទព្រះសង្ឃមកពីគ្រប់វត្តចិត្តចិត្តនៅសង្កាត់បលាំងបងប្អូនបាទ